ាកូនហ្នឹងអត់ហ៊ានប្រាប់គេថាពួកគាត់ចេះតែវាយយើងដែរមិនព្រមបញ្យល់យើងដោយស្រួលទៅលើមនុស្សជុំវិញខ្លួននៅពេលដែលសំបីតែយើងទៅរៀនក៏ត្រូវខ្លាចគេដែរដូចនេះដែរយំសស្រាក់ទំលីរឿងស្ដាយក្រោយមួយដែលធ្លាប់ធ្វើចំពោះឪពុកមហាជនអ្នកតាមដានជីវិតឯកជនរបស់តារាសម្ដែងដូចលីដាច្បាស់ជាបានជ្រាបមកហើយចាប់តាំងពីចាប់ដើមប្រឡូកវិស័យសិល្បៈកាលពីអំឡុងឆ្នាំ2009តាមរយៈការប្រកួត Fresh Girls and Boy មកអ្នកនាងបានឆក់ដំណែងល្បីល្បាញជាច្រើននៅក្នុងវិស័យខ្សែភាពយន្តលើពីនោះអ្នកនាងដូចលីដាក៏ធ្លាប់ជាតារាបង្ហាញម៉ូដដែលលេចធ្លោខ្លាំងម្នាក់ផងដែរជាការពិតក្រោយពីសម្រាប់នឹងរៀបការរួចមកអ្នកនាងដូចលីដាក៏មិនទាន់បានបង្ហាញខ្លួនទាំងស្រុងជាថ្មីលើវិថីសិល្បៈនោះដែរដោយតារាសម្ដែងរូបនេះក៏ពតែមកមានក្នុងអាជីវកម្មផ្ទាល់ខ្លួនក៏ដូចជារវល់ក្នុងនាមជាភរិយានិងអ្នកម៉ាក់ក្នុងការមើលថែស្វាមីព្រមទាំងកូនប្រុសដ៏គួរឲ្យស្រឡាញ់របស់ខ្លួនយ៉ាងណាមិញថ្មីៗនេះមហាជនអ្នកគាំទ្រកំពុងតែផ្ទុះការចាប់អារម្មណ៍នឹងរឿងរ៉ាវឯកជនខ្លះៗរបស់អ្នកនាងដូចលីដាដែលមិនដែលទម្លាយពីមុនពាក់ព័ន្ធនឹងកុមារភាពរបស់ខ្លួនតាមរយៈកិច្ចសម្ភារក្នុងគម្រោងអហិង្សាដែលរៀបចំឡើងដោយ World Vision Cambodia តាមរយៈកិច្ចសម្ភារអ្នកនាងដូចលីដាបានទម្លាយឲ្យដឹងថាខ្លួនធ្លាប់រងអំពើហិង្សាដោយមាក់ប៉ាធ្លាប់វាយនាងកាលពីនៅតូចលើពីនោះអ្នកនាងធ្លាប់ជួបគ្រួសារបែកបាក់ដោយម្ដាយបានលែងលះគ្នានឹងប៉ាហើយប៉ាមានភរិយាថ្មីមុននឹងលោកបានមរណភាពទៅជានេះទៅទៀតអ្វីដែលធ្វើឲ្យអ្នកនាងដូចលីដាក្តុកក្តួលខ្លាំងក្រោយមានសំណួរសួរថាតើអ្នកនាងធ្លាប់ធ្វើអ្វីខុសនឹងស្ដាយក្រោយជាមួយនឹងអ្នកទាំងពីរស្រាប់តែអ្នកនាងដូចលីដាត្រហូយប់ដោយលើកឡើងថានាងបានធ្វើខុសរឿងមួយជាមួយនឹងលោកឪពុកអ្នកនាងដូចលីដាបានរៀបរាប់ថាអ្វីដែលនាងធ្វើមិនល្អពីមុនគឺនាងតែងតែសួរខ្លួនឯងមកដល់ពេលនេះការនៅពីតូចតូចធ្លាប់មានគេសួរថាប៉ាទៅណាប៉ាធ្វើការអ្វីប៉ុន្តែនេះដែរជាកូនអត់ហ៊ានប្រាប់គេថាប៉ាមកលែងលះគ្នាតែបែរជាឆ្លើយចម្លើយដល់ល្ងងបំផុតថាប៉ាស្លាប់ហើយ